ព្រោះថាចូលកោជបហើយឲ្យរូបខ្ញុំចូលរួមក្នុងការបោះឆ្នោតតាមអ្វីដែលអន្តរជាតិតម្រូវអាហ្នឹងល្អដោយយើងយល់ឃើញទាំងអស់គ្នាតែដូចយើងបានបញ្ជាក់មិញមិញហើយថាបើគេមិនប្រើដូរកោជបគេមិនប្រើឲ្យរូបខ្ញុំសំរងស៊ីចូលវិញក៏គេមិនប្រើបោះឆ្នោតបែបហ្នឹងមានន័យថាធ្វើផ្ទុយពីអ្វីដែលអន្តរជាតិទាមទារហើយវាធ្វើផ្ទុយពីអន្តរជាតិទាមទារគឺអន្តរជាតិគេអត់ទទួលស្គាល់ហើយគេអត់ទទួលស្គាល់វាកើតរឿងដូចខ្ញុំបានលើកឡើងបែបហ្នឹងនឹងវាចូលក្នុងដំណាក់កាលមួយទៀតហើយស្ថានភាពថ្មីស្ថានភាពថ្មីនេះគឺស្រុកខ្មែរយើងគឺច្បាស់ជាមានការប្រែប្រួលបើមិនមែនមានការប្រែប្រួលតាមការបោះឆ្នោតភ្លាមៗឥឡូវនេះទេនឹងមានការប្រែប្រួលដោយវាមានគេថារដ្ឋាភិបាលហ៊ុនសែនមិនអាចដំណើរការទៅបានខ្ញុំមិនចាំបាច់និយាយដដែលដដែលទេនាំតែបាត់ពេលទេអញ្ចឹងឥឡូវនេះយើងទុកទុនយើងចូលរួមក្នុងការបោះឆ្នោតចូលក្នុងអាសេណារីយ៉ូទី1សិនហើយបើសេណារីយ៉ូទី1ល្អមានការបដូរកោជបមានរូបខ្ញុំចូលរួមអានឹងរឿងហ្នឹងវាសម្រេចប៉ុណ្ណឹងតែបើសេណារីយ៉ូចូលសេណារីយ៉ូទី2កោជបក៏អត់ដូររូបខ្ញុំក៏មិនបានចូលរួមអានឹងវាធ្ងន់ណាស់ធ្ងន់សម្រាប់រដ្ឋាភិបាលហ៊ុនសែនហើយនឹងមានគេថាវិបត្តិនយោបាយបន្ទាប់ពីវិបត្តិសេដ្ឋកិច្ចវិបត្តិសេដ្ឋកិច្ចភ្លាមហើយណាវិបត្តិសេដ្ឋកិច្ចខ្ញុំនិយាយបាញ់មិញប៉ុន្តែវិបត្តិសេដ្ឋកិច្ចចូលនេះវាចូលដល់វិបត្តិនយោបាយដល់វិបត្តិនយោបាយហើយវាចូលដល់វិបត្តិសង្គមហើយបើវិបត្តិសេដ្ឋកិច្ចផងនយោបាយផងសង្គមផងរដ្ឋាភិបាលហ៊ុនសែនមិនអាចគង់វង្សបានទេព្រោះពេលហ្នឹងសូម្បីតែអ្នកធ្លាប់ហើយឬនៅគ្រប់គ្រងហ៊ុនសែនក៏ជួលច្បល់ដែរវាប៉ះពាល់ផលប្រយោជន៍ទេក្រុមរលុយបានសិទ្ធិធម៌ស្រាប់ឥឡូវរកលុយអស់បាននៅភ្ជាប់វាសនារបស់ម្នាក់ម្នាក់ជាមួយហ៊ុនសែនធ្វើអីទៀតសូម្បីតែប៉ូលីសទាហានពេលនោះតែមានវិបត្តិសេដ្ឋកិច្ចអស់ប្រាក់ខែអស់អីប៉ូលីសទាហានក្តៅក្រហាយហើយប៉ូលីសទាហានគេចាំដល់ថ្ងៃណាមួយហ៊ុនសែនអស់លក្ខហើយពេលដែលរដ្ឋាភិបាលហ៊ុនសែនអន្តរជាតិឈប់ទទួលស្គាល់ហ៊ុនសែនអស់លក្ខហើយអញ្ចឹងបើយើងនិយាយមិញគេចាំតែបែទេគេចាំតែបែហើយយើងក៏មានយុទ្ធសាស្ត្រផ្សេងទៀតយើងមិនអាចមកនិយាយវាកណ្ដាលពេលនេះទេក៏វាចូលក្នុងអាសេណារីយ៉ូទី2សូមយើងនឹងអនុវត្តគម្រោងការរបស់យើងប៉ុន្តែគាត់នឹងនិយាយឲ្យខ្លីខ្ញុំសូមសរុបណាគឺថាចេញជាប់ណាក៏ជាតិយើងនឹងរួចខ្លួនពីកញ្ចាំយួនដែរអូលុយជពាក់គេយើងជពាក់គេចូលយ៉ាងតិចណាស់បាទ10,000លានណា10,000លានដុល្លារបើយើងយកមកចែកទៅខ្មែរទាំងអស់ណាសូម្បីតែកូនក្មេងនៅក្នុងរឹងណាក៏ជពាក់គេរាប់រយដុល្លារដែរតែថាយើងសងឬមិនសងយើងនឹងប្រកាសហើយថាពេលដែលហ៊ុនសែនពុករលួយបែបហ្នឹងលុយខ្ចីគេយកមកចាយខ្ជះខ្ជាយមិនមែនយកមកកសាងប្រទេសជាតិទេបើកសាងប្រទេសជាតិយើងទទួលស្គាល់បំណុលប៉ុន្តែបើយកមកខ្ជះខ្ជាយយកមកពុករលួយយើងអត់ទទួលស្គាល់ទេឥឡូវនេះធនាគារពិភពលោកដែលជាស្ថាប័នធំឲ្យលុយខ្ចីច្រើនជាងគេនៅ Washington DC ធនាគារពិភពលោកគេផ្អាកហើយគេថាឈប់ឲ្យខ្ចីហើយពីព្រោះហ៊ុនសែនខ្ចីគេច្រើនពេកហើយហ៊ុនសែនបាត់អាចបាត់បង់អំណាចពេលនោះហ៊ុនសែនមិនអាចសងបានទេព្រោះចេះដណ្ដើមខ្ចីគេគេរដ្ឋាភិបាលថ្មីរដ្ឋាភិបាលសង្គ្រោះជាតិណាយើងបដិសេធមិនទទួលស្គាល់អានឹងលុយគេឲ្យយើងខ្ចីគេនឹងខាតហើយអញ្ចឹងបានធនាគារពិភពលោកនេះជាសញ្ញាមួយសំខាន់ណាស់ឆ្លុះបញ្ចាំងអ្វីដែលខ្ញុំលើកឡើងពីមុនណាគឺធនាគារពិភពលោកថាផ្អាកចាំមើលបោះឆ្នោត